ភាពជាអ្នកដឹកនាំអ្នកខ្លះតារៀនភាពជាអ្នកដឹកនាំមេរៀនភាពជាអ្នកដឹកនាំគឺរៀនចាំបីធ្វើជាអ្នកដឹកនាំមិនមែនទេភាពជាអ្នកដឹកនាំដើម្បីរៀនឲ្យคลายខ្លួនឯងហ្នឹងឲ្យមានទស្សនវិស័យនិយាយចំរៀនឲ្យចេះកាច់ចង្កូតសង្គមពួកមនុស្សម្នាក់ម្នាក់យើងសប្ងៃភាពជាអ្នកដឹកនាំបើសិនជាយើងអ្នកដឹកនាំនៅក្នុងសហគមន៍ក្តីអ្នកដឹកនាំនៅក្នុងប្រទេសក្តីយើងមិនទាន់មានឋានៈឬក៏មិនទាន់មានឱកាសបានទៅដល់នោះតែយើងមានភាពជាអ្នកដឹកនាំសម្រាប់ខ្លួនយើងថ្ងៃនេះអ្នកអរឲ្យសម្រាប់ចិត្តចូលមករៀនសោះស្គីក៏មានភាពជាអ្នកដឹកនាំមួយនៅក្នុងនោះដែរចំណែកខ្ញុំនិយាយភាពជាអ្នកដឹកនាំគឺអ្នកអរឲ្យបានធ្វើការសម្រាប់ចិត្តឈានចូលមករៀនសោះស្គីអាចជាឪពុកម្ដាយតម្រូវមកហើយអាចជាមិត្តភក្តិណែនាំមកហើយមិនមែនទេគឺយើងសម្រាប់ចិត្តខ្លួនយ៉ាងនោះភាពជាអ្នកដឹកនាំរបស់យើង